មើលមិនឃើញទេចាស់ចាស់ហ្នឹងមើលឃើញតែក្មេងក្មេងអឺហើយដល់បានវ៉ាន់តាពាក់អញ្ចឹងមើលឃើញទាំងអស់គ្នាហ្នឹងហ្នឹងហើយឃើញទាំងអស់គ្នាថាតាមពុតអាហ្នឹងយើងបានវ៉ាន់តាហ្នឹងវាការពារដីផងមួយទៀតភ្នែកចេញផ្សែងឥឡូវវាក្តៅណាញោមហ្នឹងហើយមើលទូរស័ព្ទមើលអីហ្នឹងអឺអញ្ចឹងទៅពិបាកឥឡូវនេះបើតាមស្ដាប់នៅសង្កថាខ្លីៗរបស់ញោមអាចារ្យខ្លីតែមាននៃខ្លឹមអាចទទួលយកបាននិយាយអំពីដំណើរជីវិតមនុស្សយើងគ្រប់គ្នាទាំងញោមដែលស្លាប់ទៅហើយក្តីក៏បានស្លាប់ទៅបាត់ហើយនៅឡើយតែអ្នកនៅរស់នេះមិនដឹងថាស្លាប់ថ្ងៃណាខែណាឆ្នាំណាយើងមិនបានដឹងទេណាញោមប៉ុន្តែសួរថាយើងនឹងជាស្លាប់ផុតទេមិនផុតទេអញ្ចឹងបានអ្នកប្រាជ្ញលោកសំដែងថាសេចក្តីស្លាប់នេះមិនប្រកាន់ថាស្ដេចសេដ្ឋីមន្ត្រីអ្នកមានអ្នកក្រពាលបណ្ឌិតឬក៏អ្នកល្ងង់អ្នកប្រាជ្ញអ្នកសូមទានអ្នកមិនសូមទានអ្នកខ្វះអ្នកខ្វិនអ្នកគោអ្នកថ្លឹងនោះទេអ្នកទាំងអស់ហ្នឹងទីបំផុតបើមិនដុតគឺកប់ទីបញ្ចប់បើមិនកប់គឺដុតដឹងរឿងជីវិតពិតគួរឲ្យតក់ស្លុតមុនកប់ឬដុតគួរផុតចាកអំពើបាបអនុមោទនាសាធុញ្ញិតបន្តិចទៅញោមព្រោះប្របោចិត្តអស់ហើយហើយញោមអ្នកចូលស្ដាប់លោកទេហ្នឹងបែបមិនតាន់ហូបទេយ៉ាងប៉ុន្តែមិនអីទេញោមដល់លោកទេចប់យើងចូលទៅសរុបមកញោមសរុបក្រោយគេនឹងមូលមកញោមសល់បាតឆ្នាំងហើយជំនឿគាត់កើតទុកមិនសុខចិត្តណាអញ្ចឹងទេគឺថាជីវិតយើងគ្រប់គ្នានេះញោមគ្មានបុគ្គលណាម្នាក់គេចផុតជិះរួចអំពីសេចក្តីស្លាប់បានទេអញ្ចឹងហើយព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាម៉េចពេលដែលយើងរស់នៅត្រូវមាននៅម៉េចអត្តមាទេនៈសម្បាទេថាធ្វើការងារណាដែលជាប្រយោជន៍ប្រកបដោយសេចក្តីមិនប្រមាទការងារណាខ្លះជាប្រយោជន៍ដូចជាយើងធ្វើអំពើសុចរិតស្អាតដោយកាយមិនកាប់មិនសម្លាប់មិនលួចមិនឆក់មិនប្លន់ស្អាតដោយវាចាពោលពាក្យផ្អែមល្ហែមពិរោះពិសាដល់គ្នានឹងគ្នាស្អាតដោយចិត្តចិត្តគិតតែអំពើល្អមិនគិតក្នុងកលែងគេហៅថាព្យាបាទគុំគួនណែអានឹងយើងធ្វើការងារជាប្រយោជន៍ហើយប្រកបដោយសេចក្តីមិនប្រមាទនេះញាតិញោមបណ្ដាំរបស់ព្រះសម្មាសម្ពុទ្ធណា 84,000 ព្រះធម្មខន្ធព្រះអង្គសម្ដែងសពសម្ដែងគ្រប់ប៉ុន្តែព្រះអង្គហៀបនឹងបរិនិព្វានព្រះអង្គសម្ដែងជាមួយព្រះអានន្ទថាម៉េចខយៈវិយៈធម្មាសង្ខារាសង្ខារទាំងឡាយហ្នឹងវាអស់ទៅវាសូន្យទៅណាវាអស់ទៅសូន្យទៅហ្នឹងវាទៅណាញោមបានន័យថាវាចេះតែអស់ទៅវាចេះតែសូន្យទៅឥឡូវយើងប្រៀបធៀបបច្ចុប្បន្នកម្លាំងយើងពីមុនវាចេះតែខ្លាំងវាចេះតែមាំហូបវាបានច្រើនធ្វើការក៏បានច្រើនអឺយើងអង្គុយនិយាយដើមគេក៏និយាយបានយូរ
អង្គុយលេងស៊ីគូក៏លេងបានយូរនៅអ្នកលេងស៊ីគូសើចណាគូនិយាយតាមកូនប្រសាក៏និយាយបានយូរគូនិយាយតាមលោកវត្តយើងក៏និយាយបានយូរថាយូរទាំងអស់ប៉ុន្តែដល់ឡាពេលវាវាចិត្តរត់រត់តន្តិវាឧបតន្នេតិកន្លងយប់កន្លងថ្ងៃមួយឆ្នាំកន្លងយប់កន្លងថ្ងៃ2ឆ្នាំ5ឆ្នាំ10ឆ្នាំ30ឆ្នាំ40ឆ្នាំដល់6ដល់5ដល់5ដល់6ដល់7វាមិនអង្គុយបានយូរទៀតទេណាឃើញឃើញវាអស់ទៅវាសូមទៅទេណាកម្លាំងពីមុនវាធ្លាប់តែខ្លាំងវាធ្លាប់តែបកែវាធ្លាប់តែអស់ចាលើកស្រូវបានប្រមាណ B 10 20 30 B ឥឡូវលើកតំណកជើលើករួយនេះហើយភ្នែកពីមុននេះបើថាកដាស់ 10,000 ក៏គ្មានអាណាប្រឡំបានឥឡូវតែមិនស្រួលឲ្យគេកដាស់ 50,000 ច្រឡំតែកដាស់ 5,000 ក៏មានដែរណាឃើញទេដោយសារអីវាចេះតែអស់ទៅវាចេះតែសូន្យទៅហើយវាមិនក្នុងអំណាចនៃការហាមឃាត់របស់បុគ្គលណាម្នាក់ឡើយអញ្ចឹងទេដោយអំណាចនៃរូបរាងកាយយើងសង្ខារទាំងឡាយវាចេះតែអស់ទៅសូន្យទៅដូច្នេះពេលដែលយើងនៅធ្វើការងារជាកុសលកើតគឺយើងនាំគ្នាធ្វើដោយកុំរងចាំញាតិញោមខ្លះក៏រងចាំតែសំសិលអង្គេថាអត់ទេព្រោះស៊ីមិនតាំធូហើយមនុស្សយើងដឹងកើតបានធូញោមចាណាមិនងាយធូទេមិនងាយទេខ្សែកពាក់ចង់ផ្កាប់មុខឲ្យសួរថាធូនៅទេមិនតាំធូទេចំណាំតណ្ហារបស់មនុស្សតណ្ហាមកពីតាស់ស័កបោកនឹងតណ្ហាគេប្រែថាចំណង់ចង់បានបំរាស់មនីលនឹងឯតណ្ហាហ្នឹងគេប្រែថាសេចក្តីប្រាថ្នាការចង់បានហ្នឹងឲ្យតែចង់បានអីមួយគុំទុកក្នុងចិត្តហើយដំបូងថាបើមានម៉ូតូជិះបានគ្រប់បើបានម៉ូតូជិះឃើញគេមានឡានបើបានដល់ឡានមួយគ្រឿងទៀតបានដល់ឡានបានឡានហើយចង់បានខ្សែកមាសអារៀងធំបន្តិចដល់ឡានធំឃើញគេពាក់ពេជ្រអញ្ចឹងបានពេជ្រទៀតឃើញគ្រប់កន្លែងណាញោមនៅគ្រប់កន្លែងណាញាតិញោមដឹងមនុស្សយើងគ្រប់ពេលណាទេញោមមានដឹងទេពេលដែលចូលមុងឈើអាហ្នឹងគ្រប់អស់ហើយញោមហ្នឹងណែអាឈឺដេកដេកបាក់លើក្រេហើយហ្នឹងនៅមិនគ្រប់ទៀតណាមានជីដូនខ្លះមានលោកយាយខ្លះប៉ុន្តែមិនយាយម្ដុំនេះយាយខាងស្រុកអាត្មានោះទេច្រឡាញ់ដល់លោកសូតកាវតា3ថ្ងៃបណៃអាគេក្មួយអីមកជូនរួយបណៃព្រមដាក់ប្រកេនលោកអីអស់ហើយអត់ទេនៅរៀងដាក់កប៉ាល់ហើយបោកឥឡូវហើយហ្នឹងណែអញ្ចឹងទៀតណាញោមអត់គ្រប់ទេកុំច្រឡំឲ្យសោះតារាណានៅមានជីវិតជារឿងដែលថាពុទ្ធោអរហន្តហើយហ្នឹងបែបសវេសវាកូនអើយលុយអញនៅតណេះយកធ្វើបន់ឯអញហោះណែមានម៉ែខ្លះអាចផ្ដាំអញ្ចឹងដែរបិណ្ឌម៉ែខ្លះអោខ្លះអត់ផ្ដាំទេញោមអញ្ចឹងណែអាហ្នឹងដោយសារអីដោយសារតែយើងគិតថាម៉េចយើងអាចយករបស់ដែលជាប់ខ្លួនហ្នឹងដូចជាមាសប្រាក់កែវកងពទូសូរ្យកានទ្រព្យសម្បត្តិដីចំការផ្ទះសម្បែងយើងគិតថាយើងយកទៅបានតាមពិតมันអាចយកទៅបានសូម្បីតែ 100 មរៀលមកកម៉ាសេនញោមពិចារណាមើលឲ្យចេះកុំឲ្យថាលោកចេះថា
ញោមចាំដឹងថាអ្នកស្លាប់យកអីទៅបានខ្លះញោមចំណាំញោមឯងពេលកើតញោមឯងយកអីមកពេលកើតມັນខ្លួនតទេតខោអាវគ្មានផងណាហើយចុះពេលដាច់ខ្យល់ទៅវិញតទេដូចគ្នាមកស្រាតស្លាប់ទៅវិញស្រាតអដែលបើមិនជឿញោមឯងទៅសួរអ្នកស្លាប់ណែມັນស្រួលទេញោមកុំចេះហ៊ានណែມັນស្រួលទេអញ្ចឹងទេអ្វីដែលអាចជាប់ទៅតាមយើងបានមានតែពីរទេញោមបំមួយនិងបាបមួយប៉ុណ្្នឹងទេណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងទេព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ដាំថាម៉េចអបមាទេអ្នកសម្បាទេថាណាអ្នកទាំងឡាយធ្វើការងារណាដែលជាប្រយោជន៍ប្រកបដោយសេចក្តីមិនប្រមាទប្រមាទហ្នឹងវាមានពីរអបមាទថាហ្នឹងបមាថាណាហ្នឹងមើលងាយគេដូចយើងមើលងាយថាអូយអានេះអន់អ្នកនេះមិនល្អអ្នកនេះអន់ជាងអញអាហ្នឹងគេហៅថាបមាថាដល់បមាតៈនេះអាហ្នឹងគេប្រែថាធ្វេសប្រហែសហ្មងបមាតៈហ្នឹងគឺបមាថខ្លួនឯងហ្នឹងហ្មងបមាថាអញអត់ខ្វល់រឿងបំរឿងបាបអញមិនដែលខ្វល់ទេព្រោះចាស់ចាស់ពីដូនពីតាអញមានគេនិយាយថាម៉េចកំណើតមនុស្សកើតមកមនុស្សងាប់ទៅវិញកើតមកមនុស្សអដែលសត្វគោសត្វឆ្កែសត្វឆ្មាវាកំដៅឆ្កែឆ្មាដល់ឡើងមកពីឆ្កែឆ្មាងក់កើតមកវិញឆ្កែឆ្មាដែរមែនចឹងទេញោមអាឆ្កែអាឆ្មាគោកបីហ្នឹងពីមុនមនុស្សដូចញោមចឹងប៉ណ្ណាគេធ្វើបន់ធ្វើទៀនអត់ខ្វល់ទេគេប្រមូលធ្វើបន់មិនទេភ័យសួយនិយាយដាក់គេទៀតមិនបាច់គិតរឿងបន់រឿងទៀនស្អីទេទៅជឿស្អីលោកទៅជឿអីអាចារទៅជឿគេប្រកាសមកកើតមកជាតិធៀបមកដាក់បើមុននឹងស្លាប់ផឹកស៊ីឲ្យឆ្អែតបើកើតជាប្រែតមានយីមានឈ្មោលគេថាបើអ្នកថាណាស្លាប់បាត់ហើយហ្នឹងហើយនេះគេដឹងបើកើតជាប្រែតមានយីមានឈ្មោលទៅទៀតញោមណាខ្លាំងខ្លាំងមែនទេណាអាហ្នឹងប្រមាថខ្លាំងណាស់ញោមមិនប្រមាថលេងលេងទេដោយសារអីដោយសារតែខ្លួនឯងមិនយល់អំពីអត្តន័យខ្លឹមសារបំសិលទៀនភាវនាចំណងពុទ្ធកាលញាតិញោមអ្នកដែលធ្វើបាបកម្មធ្ងន់ធ្ងរមិនមែនដូចញោមទេរឿងញោមមិនមែនអត់បាបទេតែញោមតែអាត្មាវាប្រថុយជួនវាតែងតែមានហ្មងបំនឹងបាបប៉ុន្តែយើងអាចស្រាក់ស្រានយើងអាចមានពេលរក្សាសិលមានពេលបੰបាបណាស់ដោយប្រសងបੰបាបឲ្យញោមចេះដាក់បាបដាក់អីហ្នឹងបំណាញោមគេថាបំដេកបំដាល់បំដល់កម្មចដាល់បំលើផ្ទះបំដល់កម្មចដាល់បំអីគេបំលោកដាក់បាបហ្នឹងលោកបੰបាបហ្នឹងញោមឯងដាក់បាបដល់ថ្ងៃហ្នឹងញោមឈ្មោះថាញោមអសំសំពូជអ្នកមានដែលលោកបੰបានដល់ថ្ងៃហ្នឹងញោមដាក់បាយដាក់ម្ហូបមានបច្ច័យតិចតួចនឹងញោមកំពុងតាមពូជអ្នកមាននេះអនាគតហើយដល់ឲ្យយើងមិនសូវអើពើយើងមិនសូវខ្វល់ខ្វាយយើងមិនសូវគិតរឿងហ្នឹងទៀតចុះឥឡូវញោមមើលឧបមាថាញោមចាស់ចាស់ក៏អត់មានពេលលក់ដូរទេថ្ងៃសៅរ៍ក៏មានពេលទៅវត្តចាស់ញោមក្មេងៗដូចញោមនៅក្រៅនោះអោះជួនកាលថ្ងៃសិលថ្ងៃលក់ដាច់មានឯណាមានពេលឯណាទៅចាស់ណៃអត់សិលក៏អត់មានពេលទៅវត្តចាំដល់ពេលប្រសងមកដល់ចដើផ្ទះហើយហ្នឹងណាស់បើយើងមិនឆ្លៀតអាពេលហ្នឹងទេញោមឯងចប់ហើយកុំច្រឡំឲ្យសោះជាតិហ្នឹងបានអ្នកមានប៉ុណ្ណឹងបើយើងមិនប្រឹងធ្វើបន្តទៀតមិនបានប៉ុណ្ណឹងទេកុំថាលើសហ្នឹងអន់ជាងហ្នឹងទៅទៀតញាតិញោមដឹងអ្នកសុំទៀនមកពីអីទេមកពីមុនមកហ្នឹងមិនចេះដាក់បាតប្រសងអញ្ចឹងមិនចេះធ្វើបុណ្យមិនចេះឲ្យទៀនអញ្ចឹងបានកើតជាតិជាមនុស្សគេដែរព្រោះតាបាយហូបគ្មានកំថាលុយណាអាហ្នឹងអញ្ចឹងទេគ
ជួនកាលឃើញអ្នកសុំទៀនមិនឲ្យគេហិចថាគេទៀតនេះមានដៃមានជើងមិនគិតដល់រោស៊ីមិនចេះខ្មាស់ទេអញដល់អញអីហ្នឹងទៅនោះណែអាហ្នឹងបានប្រកាន់យើងទៀតណាញោមជួនកាលអាអ្នកសុំទៀនហ្នឹងប្រមាណរយជាតិមុនមកធ្លាប់ជាម៉ែឲ្យយើងនិស័យវាឲ្យនិស័យវាដល់វានាំជើងអ្នកហ្នឹងឲ្យមកជួបយើងហើយតាមពិតម៉ែឲ្យយើងប្រមាណជាតិមុនហើយដល់យើងមិនឲ្យហើយយើងទៅស្ដីទៅថាទៀតយើងបាបបច្ចន់ទៀតកុំចេះតាហ៊ានបាទមិនដឹងទេសួរឡុងចន្ទថាណែមិនបានទេខ្ញុំហើយចុះអ្នកអត់កូនកាហើយអត់កូនញាតិខ្ញុំបាយដឹងមកពីអីទេបាទមិនដឹងទេសួរលោកណែព្រោះលោកមិនដែលមានប្រពន្ធទេអ្នកកាហើយអត់កូននឹងខ្ញុំត្រូវចាំជាតិមុនគឺស្ងោពងទាកូនទេបាទប្រកេនលោកឆានប្រហែលជាមានបើអត់ឆានអត់ប្រកេនលោកសោះហូបតែឯងអាហ្នឹងហើយបានជាតិនេះអត់មានកូនមកក្របសោះឲ្យស្រមមុខអើយមែនអញ្ចឹងទេញោមអាត្មានិយាយបញ្ញាក់ញោមលេងទេប៉ុន្តែបើនិយាយតាមផ្លូវធម៌គេថាធ្វើទោសតាណាទេបាទអើវាត្រូវដល់គ្នាហ្នឹងអាហ្នឹងវាមិនខុសអីហ្នឹងហើយវាដូចតែគ្នាហ្នឹងឯងដូចអ្នកអាយុខ្លីវិញចេះឆ្ងល់ចុះម្នាក់ហ្នឹងក្មេងសោះមិនក៏ឆាប់ស្លាប់ម៉េចតាមផ្លូវធម៌កម្មង្គសត្វទេវិភេកចតយតិទាំងហើយណបណៃតតាយៈហ្នឹងឯងយើងដាំពូជអាយុខ្លីដាំពូជអីយើងសម្លាប់សត្វពូជអាយុខ្លីហ្នឹងឯងហើយញោមឯងចេះឆ្ងល់ចុះអ្នកខ្លះអាម៉េចក៏រស់ស៊ីមានបានដែរចោលមិនផ្លន់ហើយចុះឯងនេះរស់ស៊ីមានបន្តិចបន្តួចបើមិនចោលផ្លន់កូនលួចបើមិនកូនលួចប្តីមានស្រីយកឲ្យប្រពន្ធចង់អស់ហលីងអាហ្នឹងដោយសារអីពីមុនមកពីជាតិមុនណាញោមឯងធ្លាប់លួចគេដែរបានជាតិហ្នឹងទ្របរុញញោមឯងរੂវាមិនសល់ហ្នឹងបើថាមិនដឹងសួរលោកហ្នឹងអាហ្នឹងរឿងប៉ិតអញ្ចឹងនិយាយជាខ្មែរឲ្យញោមស្ដាប់បានហ្មងយល់ទេអោះមួយទៀតអ្នកខ្លះកើតមកជាមនុស្សគេដែរក្នុងភូមិប៉ុន្តែគេឃើញមុខស្អប់ទៅហ្មងនេះហើយអត់ដាល់ទៅធ្វើបានណាទេប៉ុន្តែគេឃើញមុខស្អប់ទៅលឺតែឈ្មោះស្ពើមហ្មងអាហ្នឹងទៅឲ្យគេញោមមានដឹងទេពីមុនមកអ្នកហ្នឹងឯងពីមុនធ្លាប់លួចចាប់លោកគេមែនរឿងពិតគេហៅថាទោសកាមេប្រព្រឹត្តខុសកូនប្រពន្ធគេឥឡូវនិយាយពីបច្ចុប្បន្នមិនបាច់និយាយទៅប្រាក់លោកឮថាអ្នកណាមួយឥឡូវមិនបាច់ដល់ពោះសម័យសតថ្ងៃមានអ្នកខ្លះរំលោភកូនខ្លួនឯងអ្នកខ្លះទៀតអ្នកចិត្តខាងឃើញទេដល់ពេលគេល្បីសួរថាគេស្រឡាញ់ទេបុគ្គលហ្នឹងគេស្រឡាញ់ទេគេស្អប់លើសស្អីទាំងអស់ញោមឃើញទេហើយបានប្រកាន់ហ្នឹងមានរួចខ្លួនណាស្លាប់ទៅធ្លាក់នរកធ្លាក់ប្រែតងើបពីនរកពីប្រែតកើតមកជាមនុស្សគាត់គេឃើញមុខគេស្អប់ទៅហ្មងអាហ្នឹងដោយសារទៅអីទៅរឿងហ្នឹងទៅរឿងហ្នឹងឯងនឹងអាហ្នឹងរឿងពិតដែរញោមមិនមែនអាត្មាចេះតែនិយាយទេហ្នឹងមានសម្ដែងនៅក្នុងផ្លូវធម៌ណាញាតិញោមពុទ្ធបរិស័ទចឹងទេការដែលយើងនៅមានជីវិតយើងប្រឹងប្រែងធ្វើល្អឲ្យបានច្រើនធ្វើបុណ្យធ្វើទានរក្សាសីលឲ្យបានច្រើនពីព្រោះអំពើល្អជួនកាលវាឲ្យផលបច្ចុប្បន្នក៏មានឲ្យផលនាបរលោកក៏មាននិយាយទៅបងដែលញោមធ្វើឲ្យផលបច្ចុប្បន្នណាញោមភ័ក្រច្រើនគឺសម័យព្រះដូចជាជាមួយព្រះសម្មាសម្ពុទ្ធឬក៏ព្រះអរហន្តផ្សេងផ្សេងដែលជាសាវករបស់ព្រះជួនកាលផលឲ្យភ្លាមភ្លាមបច្ចុប្បន្នហើយបើសម័យណាអត់មានព្រះទេមានព្រះបច្ចេកពុទ្ធធ្វើថ្ងៃហ្នឹងបានផលថ្ងៃហ្នឹងក៏សឹងតែមានតែដល់តែពេលសម័យនេះអត់មានអរិយសង្ឃទេមានសមត្ថសង្ឃមានប្រសង្ឃសន្តបត្តិសពថ្ងៃនេះប៉ុន្តែបើញោមធ្វើបុណ្យធ្វើទានជាមួយជួនកាលផលបុណ្យមិនឲ្យបច្ចុប្បន្នមែនប៉ុន្តែផលហ្នឹងឯងរងចាំញោមនេះប្រាក់លោកឲ្យតែយើងតាំងចិត្តថាចំពោះសង្ឃនឹងអាត្មាផ្ដាំញាតញោមអញ្ចឹង
ជួនកាលលោកបតិជនលោកប្រព្រឹត្តខុសដោយកាយវិការបន្តិចបន្តួចមែនប៉ុន្តែទោះយ៉ាងណាក៏ដោយញោមតាំងចិត្តចំពោះសង្ឃបុណ្យនៅតែបានដដែលអត់មានបាត់បង់ទៅណាទេនៅអត់មានបាត់បង់ទៅណាទេអញ្ចឹងដូចជាញោមអបច្ចៈមកវិញដូចជាប្រសង់បានបាត់រាល់ថ្ងៃហ្នឹងអ្នកញោមឯងអ្នកលក់អ្នកដូរហ្នឹងយើងថ្ងៃសិលអត់បានទៅទេជូនកាមិនបានជូនប្រកាសឲ្យម៉ែឪទៅទៀតជន់អ្នកខ្លះម៉ែឪស្លាប់បាត់ក៏មានអញ្ចឹងដល់ពេលប្រសង់បានបាត់ហ្នឹងឆ្លៀតឱកាសពេលហ្នឹងបានបន់ដល់យើងផងអតិកសោដល់ញាតទៀតញាតដែលស្លាប់ទៅនឹងបានទទួលផលបន់ទៀតដូចមិនលោកមកសង្កទាននៅផ្ទះចឹងបើយើងដាក់បាតយើងថាដាក់បាតលោកបាយមហូបនឹងយើងថាបាយដែលខ្ញុំបានដាក់បាតប្រគេនដល់ព្រះសង្ឃនឹកក្នុងចិត្តក៏បាននិយាយខ្សាប់ខ្សាប់ក៏បានបាត់អេចអូយអេចអូប៉ុន្តែមិនជេរលោកទេណាអាបាត់អេចអូទៅយើងនិយាយនឹកក្នុងចិត្តថាបាយដែលខ្ញុំបានដាក់បាតប្រគេនដល់ព្រះសង្ឃបងកសលទាននេះសូមឧទ្ទិសជូនចំពោះពុកបការីជនរបស់ខ្ញុំមានឪពុកម្ដាយខ្ញុំឈ្មោះនេះឈ្មោះនេះសូមឲ្យគាត់បានទទួលត្រេកអរអនុមោទនាយកចំណែកទានចំណែកបងដែលខ្ញុំបានដាក់បាតប្រគេនដល់ព្រះសង្ឃនេះផងណែតែប៉ុណ្្នឹងក៏បានដែរញាតញោមហើយបើយើងចេះបល័យអេទាំងវោញាតតៃនឹងហោតុសុគតាហោតុញាតយោទាននេះចូលមានដល់ញាតទាំងឡាយរបស់ខ្ញុំសូមញាតទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចុះតែប៉ុណ្្នឹងក៏បានតែនេះមានអីត្រូវប្របាទអានឹងរឿងងាយងាយញាតញោមឆាប់យល់អញ្ចឹងទេបែរមកវិញថាជីវិតយើងគ្រប់គ្នានេះញាតញោមខ្លីណាស់มันវែងទេញាតញោមมันវែងតលតែសោះបើសិនជាយើងរស់នៅប្រកបដោយសេចក្តីប្រមាទហើយយើងរស់នៅសពថ្ងៃរស់នៅសពថ្ងៃនេះបើយើងមិនធ្វើល្អទេបើយើងមិនធ្វើបន់ទេបើយើងមិនធ្វើទៀនទេយើងរស់សពថ្ងៃនេះរស់កំដរគេទេញោមរស់កំដរគេទេហើយថ្ងៃហ្នឹងកំដរអ្នកណាគេហ្នឹងកំដរប្រពន្ធកំដរប្តីកំដរកូនកំដរចៅកំដរម៉ែកំដរឪកំដរអ្នកស្រុកកំដរអ្នកភូមិតែប៉ុណ្្នឹងហើយចុះបើយើងបានធ្វើបន់យើងដឹងគុណចំពោះឪពុកម្ដាយយើងរស់នៅកំដរគេសុបាយចិត្តហើយយើងបានធ្វើអំពើល្អដូចគេដូចឯងទៀតនេះដូចថ្ងៃនេះអញ្ចឹងកូនចៅទាំងអស់គ្នាមានកតញ្ញូកតវេទីដឹងគុណចំពោះលោកម្ដាយលោកឪពុកដែលគាត់កាលដែលនៅមានជីវិតធ្លាប់បីបាច់ថែរក្សាកូនដោយព្រមមេហេរធម៌ទាំង4ណាញាតញោមពុទ្ធបរិស័ទសង្កហធម៌5គ្រប់ដណ្ដប់លើកូនចៅប្រុសស្រីមិនឲ្យមានខ្ចោះមិនឲ្យមានឆ្កួតដល់ពេលគាត់បាត់បង់ជីវិតទៅកូនចៅប្រុសស្រីទាំងឡាយមិនប្រងើយមិនកន្តើយទេនាំគ្នារីគ្នាសស្រាក់សស្រាំតិចក្តីច្រើនក្តីដើម្បីធ្វើបុណ្យកុសលឲ្យទិសជូនចំពោះលោកម្ដាយដែលគាត់បានបាត់បង់ជីវិតទៅកាន់បរលោកខាងមុខហើយមិនដឹងថាគាត់ទៅទីណាទេប៉ុន្តែទឹកចិត្តកូនចៅជាអ្នកគោរពស្រឡាញ់ព្រះពុទ្ធសាសនាជឿជាក់ចំពោះព្រះសង្ឃជាស្រែបំរបស់ពុទ្ធបរិស័ទមិនប្រងើយមិនកន្តើយក៏បានធ្វើពិធីបំតក្កិណានុបទានដើម្បីឧទ្ទិសជូនចំពោះអ្នកស្លាប់ពីព្រោះអ្នកស្លាប់ណាញាតិញោមដូចថ្មនិយាយពីដើមមកណាអ្នកស្លាប់ខ្វះខាតច្រើនណាស់ញោមមិនសបូរទេជូនកាលញាតិខ្លះម្ដាយខ្លះគាត់បាត់បង់ជីវិតទៅគាត់អត់មានអីបរិភោគរត់មករកកូនដល់ផ្ទះណែចំណាំព្រះក៏មានដែរស្វែងរកកូនឃើញកូនជុំជុំគ្នាក្រែងគេធ្វើបន់កសលឲ្យទឹះជូនតើឲ្យចៃបានកូនហ្នឹងមិនមែនការពុទ្ធប្រពុទ្ធសាសនាមានបានឯណាតើទេជួនកាលគេរៀបចំធ្វើអញ្ចេះធ្វើអញ្ចោះវាខុសទំនងដល់អញ្ចឹងមិនបានដល់ញាតិទៅទៀតម៉ែអានោះអត់អ
ត់មានអីហូបអត់មានអីពិសាតែដល់ពេលកូនចៅយើងជ្រះថ្លាយល់ដឹងអំពីគុណទោសបុណ្យបាបយើងបាននិមន្តព្រះសង្ឃនិមន្តអីមកយើងប្រគេនទានដល់ព្រះសង្ឃយើងអទិសទៅហ្នឹងជាអត្តភាពមួយដ៏ល្អប្រសើរផងដែរពីព្រោះព្រះសម្មាសម្ពុទ្ធក៏មានព្រះអង្គសម្ដែងមានក្នុងគម្ពីរខុទ្ទកនិកាយបត្រៃបិដកលេខ52ដែរដែលព្រះអង្គសម្ដែងថាម៉េចអុនតេឧតកានវុទ្ធយថានន្នាំងប្រវត្តិថន្តិអេវមេវៈឯតោតន្នាំងពេតានាំងឧបកម្មបតិទឹកធ្លាក់ចប់ក្នុងទីទូលរមែងហូរទៅកាន់ទីទំនាបដូចមដេចមិញទៀនដែលញាតញោមបានប្រគេនដល់ប្រសំហើយរមែងសម្រាប់ដល់ញាតទាំងឡាយដូច្នោះដែរទីទូលក្នុងទីនេះបានដល់ប្រសំលោកអ្នកមានសិលទៀនក្នុងទីនេះដូចជាទឹកដល់ពេលញាតដែលរងចាំទទួលផលទៀនដូចជាអ្នកនៅឈរនៅជើងទូលធម្មតាទឹកចាក់ពីទីទូលរហូតទៅកន្លែងជើងទូលខាងក្រោមយ៉ាងណាមិញដល់ឲ្យយើងប្រគេនទៀនប្រគេនអីដល់ប្រសង់យើងអន្តឹសទៅរមែងសម្រាប់ដល់ញាតយើងដូចគ្នាហើយមិនមែនតែថ្ងៃបុណ្យហ្នឹងទេញាតញោមដែលយើងធ្វើគ្រប់ពេលវេលាដូចជាថ្ងៃសិលប្រសង់បណ្ឌបាតនេះអាហ្នឹងហើយញោមមិនចាំបាច់ដល់រមន្តប្រសង់មកទេបានគាត់ថាដែលយើងរមន្តប្រសង់មកនេះដោយសារកតបកិច្ចរឿង100ថ្ងៃនេះវាមានលក្ខណៈពិសេសចាំបាច់មួយដែរដែលពីដូនពីតាយើងចំណាំថា100ថ្ងៃហ្នឹងគឺយើងមិនអាចចោលបានទេពីព្រោះនៅមានអាលក្ខណៈពិសេសគឺអាថ្ងៃទី100ហ្នឹងក្រៃញាតយើងក៏អស់ជីវិតទៅហើយក៏មានបាបកម្មធ្លាក់ទៅរងទុក្ខទោសនៅរក់នៅប្រែតដល់ពេលអាថ្ងៃទី100ហ្នឹងគេអនុគ្រោះឲ្យមកពេលស្វ័យរោគសាច់ញាតនៅមនុស្សលោកនេះអានែឯងមានបាបច្រើនដែរប៉ុន្តែឡូវថាអើគ្រប់អាថ្ងៃទី100យើងឲ្យអ្នកឯងមកជួបសាច់ញាតិមួយថ្ងៃហើយអ្នកឯងហ្នឹងបើថាបានជួបសាច់ញាតិអ្នកឯងធ្វើបុណ្យកុសលឲ្យទឹះជូនទៅឲ្យអ្នកឯងបានទទួលអាវាស្រាក់ស្រានខ្លះដែរដោយអំណាចបុណ្យក្រែងឧបត្ថម្ភជ្រុងជ្រែងអ្នកឯងមិនបានទៅបដិសន្ធិកំណត់អបាយភូមិវិញទេដល់អាថ្ងៃទី100ហ្នឹងកូនចៅខ្លះបានធ្វើវាចំប្លង់មែនអាហ្នឹងក៏ចំប្លង់ឯថ្ងៃទី100ហ្នឹងប៉ុន្តែគាត់ភ្លេចឧទ្ទិសអាហ្នឹងដូចអត់បានអាដែលញោមឃើញទេអត់គាត់ភ្លេចឧទ្ទិសអត់បានទៅទៀតឧទ្ទិសគេប្រែតែចំពោះហើយអ្នកណាអ្នកឧទ្ទិសម្ចាស់បុណ្យទេអ្នកឧទ្ទិសពោះញាតិរបស់យើងផ្ទាល់យើងចំពោះញាតិយើងហ្នឹងអាដល់អាចារ្យបានម្ចាស់បុណ្យខ្លះមានបានឧទ្ទិសទេណាបាទអាត្មាថាអត់បានឧទ្ទិសព្រោះធ្លាប់ជួបដែរពេលលោកអាចារ្យហៅម្ចាស់បុណ្យអើយមកថ្វាយអង្គមព្រះដើម្បីប្រមូលបុណ្យកុសលឲ្យទឹះជូនឲ្យញាតម្ចាស់បុណ្យគេថាអាចារ្យឯងធ្វើជំនួសទៅអឺម្ចាស់បុណ្យអើយមកសមាទានសិលថាទេចាប់ទទួលភ្ញៀវអ្នកបុកអ្នកបត់អ្នកមុខអ្នកការឲ្យគេមកអាចារ្យហ្នឹងសុំសិលជំនួសទៀតទៅអឺម្ចាស់បុណ្យអើយរៀបចំវេប្រគេនប្រសង់អត់ទេថាអាចារ្យឯងធ្វើជំនួសទៅដល់ហៅខ្លាំងពេកមកចង្អុលអាចារ្យទៀតណាស់បនខ្ញុំរកលោកអាចារ្យមកនេះជាមុខជាមាត់អាម៉េចក៏ហៅអីហៅមកម៉េចណែវាទៅជាខុសអាចារ្យទៀតឥឡូវលោកអាចារ្យកុំបាច់ហៅច្រើនបើថាម្ចាស់បនយល់ឲ្យម្ចាស់បនហ្នឹងម៉េចបើបនខ្លះហៅតែម្ដងពីគេមកយើងប្រមូលឲ្យអស់បណ្ដោយទៅបាច់ຕົកឲ្យលោកអាចារ្យមកដឹកនាំឬលោកអាចារ្យមកយកបនខ្ទេចចុះបើម្ចាស់បនមិនមកមិនប្រមូលខ្ទេចអីមានអីខុសឯងនេះបានតែអ្នកផ្ដើមបនទេដល់អ្នកធ្វើបន់មានឯណាលោកយាយលោកតាតាអាចារ្យភ្ញៀវមកធ្វើដល់ម្ចាស់បន់អ្នកផ្ដើមបានតែផ្ដើមមានបានធ្វើឯណាណែអាកន្លែងហ្នឹងហើយដល់ឲ្យយើងមិនធ្វើបលីហៅថាអចិន្ត្រកិច្ចកិច្ចសំសំ
យើងអត់បានសន្សំបុណ្យផងហ្នឹងហើយបានស្អីអត់ទិញឲ្យញាតឧទាហរណ៍គេញុកកូនជ្រូកគេទិញកូនជ្រូកគេញុកកូនជ្រូកហើយយើងទិញឯងយើងអត់ញុកផងហ្នឹងហើយដល់ពេលចូលឆ្នាំគេបោកព្រោះបានលុយមកកភ្លូឯងបោកព្រោះមានតែកវល់កំប៉ុងហើយហើយសង្ឃឹមអីហើយញោមសង្ឃឹមអីណ៎យ៉ាងណាមែនណាអាត្មាទីឧទាហរណ៍ងាយងាយឲ្យញោមស្ដាប់បានយើងនិយាយថាផ្ដើមបន់ធ្វើកបន់កសលទិសជូនដល់ម៉ែខ្ញុំបើថ្វាយគុំព្រះមិនដល់សុំសល់មិនដល់ស្ដាប់លោកសូត្រមន្តក៏អត់ស្ដាប់លោកទេសនាក៏អត់ស្អែកវេក៏អត់អីក៏អត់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 ទាំងអស់ហ្នឹងហើយបានស្អីឲ្យទិសឲ្យញាតណែអាចំណុចហ្នឹងដែលអាត្មាចង់ផ្ដាំថាម្ចាស់បន់ទាំងឡាយត្រូវប្រុងប្រយ័ត្នខ្លាំងបំផុតកន្លែងហ្នឹងប្រយ័ត្នយើងមានឈ្មោះថាអ្នកផ្ដើមបន់ប៉ុន្តែអ្នកធ្វើអ្នកអនុវត្តលោកអាចារ្យនឹងនិយាយតាមមកចូលរួមយើងម្ចាស់បងតួទេតទេអត់មានបានទេគឺតទេត្រូវចាំកន្លែងហ្នឹងអញ្ចឹងបាទអាត្មាបែរមកវិញថាជួនកាលយមរាជយមបាលគេដោះលែងឲ្យថ្ងៃទី100ហ្នឹងគេឲ្យសម្រាប់រស់សាច់ញាតឯងធ្វើដែរតែភ្លេចអត់ទុះអាហ្នឹងអត់ដែរជួនកាលធ្វើទៅបានអត់ទុះអាហ្នឹងអត់បានខ្លះទៀតចង្រៃឲ្យចេះទៀតខ្ញុំអាត្មាជួយនិយាយនិយាយឲ្យអស់ឲ្យអស់រឿងបងប្រមិនតែឡាយក្នុងភេកឡុងចន្ទាទេបាទថ្ងៃនេះឡាយក្នុងភេកឲ្យបងអាត្មាជិតទៅច្រើនតែឡាយវីដេអូតាម channel YouTube មហាឡុងចន្ទាអសអង់គ្លេសឡាតាំងណាបាទថ្ងៃនេះឡាយមកផ្លេទៅកុំឲ្យភេកវាស្ងាត់ដាក់ឲ្យជ្រះក្អែលបន្តិចចុះហ្នឹងឯងចង់និយាយវាអីមិញជុំចង់ផ្លេចនេះអេអេផ្លេចច្រើនមកពីឃើញមុខញោមនេះហ្មងបានផ្លេចចង់និយាយថាការដែលយើងបានប្រុសបានធ្វើនេះអា100ថ្ងៃនេះគ្រប់100ថ្ងៃហើយចង្រៃអីទៅរួចចាំ